ព្រះអមចាពោធិព្រះអមចាពោធិនៃក្រុងកោសំពីជាសាវកស្មោះត្រង់របស់ព្រះសម្មពុទ្ធជាម្ចាស់ពេលដែលបានសាងព្រះមហាបរមរិជ្ជវាំងថ្មីព្រះអមចាបាននិមន្តព្រះសម្មពុទ្ធនិងពុខុសង្ឃមកកាន់ព្រះរិជ្ជវាំងព្រះអមចាពោធិរងចាំនៅត្រង់ទ្វារជូលដើម្បីនឹងស្វ а គមដល់ព្រះសម្មពុទ្ធពេលដែលព្រះអង្គយាងមកដល់ព្រះអមចាពោធិ ស្នើសុំឲ្យព្រះអង្គយាងឡើងចន្ទដាដើម្បីសម្ដែងការកោតសរសើរដល់ព្រះសាស្តាព្រះអង្គម្ចាស់ពោធិ៍បានក្រាលព្រំធ្វើពីកាបាដើម្បីឲ្យព្រះអង្គយាងជន់ពីលើប៉ុន្តែព្រះសាស្តាមិនបានយាងនៅលើព្រំទេពេលដែលព្រះអង្គម្ចាស់ពោធិ៍មិនយល់ថាហេតុអ្វីបានជាព្រះសម្មុទ្ធទ្រង់ឈប់ព្រះអនន្តក៏ទูลទៅព្រះអង្គម្ចាស់ថាបបិទ្ធព្រះអង្គម្ចាស់ ស so yeah. yeah. ោមេតាយកព្រំនេះចេញព្រះធម្មមានព្រះភិក្ខុមិនយាងលើកំរាលព្រំទេព្រះសੰភុត្រទ្រង់មានសេចក្តីករុណាដល់ជุ่นចំនួនក្រៅព្រះសੰភុត្រមិនចង់ឲ្យមានការបប្រតិបត្តិខុសបែបនេះទេដល់គ្រូចំនួនក្រៅដែលអាចយកតំរាប់តាមធ្វើជាទម្លាប់និងអាចជាបន្តប់មួយធ្ងន់ដល់សាវកជាមួយនឹងទម្លាប់មិនត្រឹមត្រូវនេះ ដោយពិស ாய் ចន្ទហ័នរួចព្រះសម្មុទ្ធប្រទៀនធម៌ទេសនាកាលដែលព្រះអង្គកំពុងឆ្លើយតបនិងសំនួរមួយដែលព្រះអង្គម្ចាស់ពោធិ៍ចៅតសួរនោះព្រះសាស្តាមានពុតិកាថាបើអរិយបុគ្គលណាមួយផ្ដើមដល់លឺមេគាដែលព្រះពុទ្ធបានបង្រៀនក្នុងពេលព្រឹកអ្នកនោះនឹងបានរួចរដោះដល់ពេលល្ងាចដោយគ្នីនេះដែរ ប <Sess> ាអ្នកណាមួយផ្ដើមដើរលើមេគាទៅលងាចអ្នកនោះនឹងអាចបានរួចរដោះពីបរិបោនៅព្រឹកថ្ងៃស្អែកដោយបានលើកដូច្នេះប្រងម្ចាស់ពោធិ៍ក៏លន់មោតថាអហោពុទ្ធោអហោធម្មោអហោធម្មសស្វាកតតាប្រមុកថាភិបដល់ប្រសារគឺព្រះពុទ្ធភិបដល់ប្រសារគឺព្រះធភិបដល់ប្រសារ គឺការអធិប្បាយជាក់ច្បាស់អំពីព្រះធម៌ព្រះម្ចាស់ពោធិមានបន្ទូលថាក្នុងរយៈពេលដែលព្រះមេដាពោពុះព្រះមេដាតែងតែធ្វើការគោរពបូជាដល់ព្រះសម្មាសម្ពុទ្ធហើយបានបន្លឺនៅវិជ្ជាថាបបិទ្ធព្រះភកវណ្ណទិរុរបស់ខ្ញុំម្ចាស់នេះសូមយកព្រះពុទ្ធព្រះធម៌និងព្រះសង្ឃជាទីពឹងសូមព្រះអង្គមេត្តាផ្ដាល់ចម្រោកនេះផង បន្ទាប់មកមេដោះបានន้อมយកទៀនរុណនេះទៅថ្វាយព្រះសម្ពុទ្ធហើយទូលថាបបិទ្ធព្រះភកវណ្ណបារាជគុមាគ្មេងខ្ចីនេះសូមយកព្រះពុទ្ធព្រះធម៌និងព្រះសង្ឃជាទីពំនាក់អាស្រ័យសូមព្រះអង្គទទួលយកជាសាវកផងចុះហើយនៅពេលនេះជាលើកទី3ខ្លួនខ្ញុំព្រះអង្គផ្ទាល់ក៏សូមយកព្រះពុទ្ធព្រះធម៌និងព្រះសង្ឃជាទីពឹងទីរលឹកដែរ ពីពេលនេះទៅមុខសូមប្រពុតមេត្តាទទួលយកខ្ញុំព្រះអង្គឲ្យច្រោកកោននៅក្នុងសំណាក់ព្រះអង្គអស់មួយជីវិតធម្មទេសនាដ៏សំខាន់នៃព្រះភកវណ្ណត្រូវតែធ្វើយ៉ាងណាឲ្យគ្រូតើអនាគតយល់ថាគេមិនត្រូវបង្ហាត់បង្រៀនធរបរិសិទ្ធដើម្បីយកប្រយោជន៍ផ្ទាល់ខ្លួនឬយកកិត្តិនាមទេនៅពេលណាដែលគ្រូបង្ហាត់បង្រៀនធរដើម្បីយកគេឈ្មោះនិងកិត្តិយស នោះឈ្មោះថាគេនឿយមកនៅគ្រោះធ្នាក់ដល់ខ្លួនឯងផងគ្រោះធ្នាក់ដល់អ្នកដែលជឿតាមផងនិងគ្រោះធ្នាក់ដល់ព្រះធម៌ផងដូច្នេះសិស្សគុណដែលឥតបញ្ញាមិនបฏิบัติធម៌ទេបែរជាយល់ច្រឡំថាដល់ក្រាន់តែគោរពបូជាគ្រូនោះឈ្មោះថាគេនឹងបានបំពេញកតញ្ញូកតាបកិច្ចរបស់គេគ្រប់គ្រាន់ហើយ